នៅពេលជនជាតិចិនខ្លាចចូលដៅវាយប្រហារភេរវកម្មអត្តឃាតនៅប៉ាគីស្ថាន នៅប៉ាគីស្ថានក្រុមហ៊ុនចិនប្រកាសផ្អាកការដ្ឋានសាងសង់ទំនប់វារីអគ្គិសនីចំនួន2កន្លែងនៅភាគខាងជើងប្រទេសបន្ទាប់ពីភេរវកម្មអត្តឃាតបានសម្លាប់វិស្វករចិន5នាក់កាលពីថ្ងៃអង្គារកន្លងទៅនេះបើតាមការអះអាងរបស់អ្នកទទួលខុសត្រូវរបស់ខេត្តគីបៀផាខុំហ្វាប៉ាគីស្ថានបានទទួលប្រយោជន៍រាប់ពាន់លានដុល្លារពីគម្រោងកាវិនិយោគផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិនប៉ុន្តែប៉ាគីស្ថាន នៅតែមិនទាន់អាចធានាសុវត្ថិភាពឲ្យក្រុមហ៊ុនបុគ្គលិកចិនដែលឈរជើងប្រចាំការនៅប៉ាគីស្ថាននោះទេ។ជងតាមអ្នកទទួលខុសត្រូវរបស់ក្រសួងមហាផ្ទៃប្រចាំខេត្តភីបែផាខុនហ្វាក្រុមហ៊ុនចិនបានផ្អាកការងារនៅការដ្ឋានសាងសង់ទំនប់វារីអគ្គិសនីនៅដាសុតនិងដេមេបាសានៅភាគខាងជើងប៉ាគីស្ថាន តាំងពីថ្ងៃពុធទី25ខែពោលគឺនៅមួយថ្ងៃក្រោយដែលវិស្វករចិន5នាក់ដែលធ្វើការនៅការដ្ឋានទំនប់វារីអគ្គិសនីដាសុស្លាប់នៅក្នុងការវាយប្រហារភេរវកម្មអត្តឃាតកាលពីថ្ងៃអង្គារទី26មីនាភេរវជនអន្តឃាតបានបើករថយន្តទៅបំផ្ទុះខ្លួននៅកណ្ដាលក្បួនរថយន្តដែលដឹកបុគ្គលិករបស់ក្រុមហ៊ុនចិន កំពុងផ្ទុះបណ្ដាលឲ្យរថយន្តមួយគ្រឿងដែលដឹកវិស្វករចិនប្រាំនាក់និងអ្នកបើកបរជនជាតិប៉ាគីស្ថានធ្លាក់ផ្ទុះទៅក្នុងជ្រលងភ្នំយោងតាមអ្នកទទួលខុសត្រូវប៉ាគីស្ថាននៅក្រោយពីមានភេរវកម្មអត្តឃាតសម្លាប់វិស្វករបស់ខ្លួនកាលពីថ្ងៃអង្គារក្រុមហ៊ុនចិនដែលទទួលបន្ទុកសាងសង់ទំនប់វារីអគ្គិសនីនៅដាសុនិងដៃមេបាសាបានប្រកាសផ្អាកសកម្មភាពសាងសង់និងទាមទារផែនការពីសុវត្ថិភាព ពីរដ្ឋាភិបាលប៉ាគីស្ថានបើតាមក្រុមហ៊ុនចិននៅក្នុងអន្លង់ពេលរងចាំការធានាសុវត្ថិភាពមួយសែនពីសំណាក់អាជ្ញាធរប៉ាគីស្ថានវិស្វករចិនប្រមាណ 1,250នាក់ត្រូវស្ថិតនៅក្នុងជំរំស្នាក់នៅមិនអាចដើរចេញក្រៅដាច់ខាតដើម្បីសុវត្ថិភាពការដ្ឋានសាងសង់ទំនប់វារីអគ្គិសនីនៅដាសុនិងដែមេបាសាជាគម្រោងការវិនិយោគមួយសំខាន់របស់ចិននៅប៉ាគីស្ថាន គិតចាប់តាំងពីឆ្នាំ2015ប៉ាគីស្ថានបើកផ្លូវឲ្យចិនបោះទុនវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធរបស់ខ្លួនជាច្រើនដូចជារោងចក្រផលិតអគ្គិសនីកំពង់ផែនិងគម្រោងសាងសង់ផ្លូវដឹកជញ្ជូនជាច្រើននៅប៉ាគីស្ថានជាអ្នកទទួលបានប្រយោជន៍ពីទឹកប្រាក់វិនិយោគរាប់ពាន់លានដុល្លារពីគម្រោងផ្លូវមួយខ្សែក្រវ៉ាត់មួយរបស់ចិន ប៉ាគីស្ថានកាលពីថ្ងៃពុធបានប្រកាសពង្រឹងសន្តិសុខនៅតាមការដ្ឋានសាងសង់ហេដ្ឋារចនាសម្ព័ន្ធជាង20កន្លែងនៅខេត្តភៀកខាងជើងជាទីដែលកើតមានភេរវកម្មអត្តឃាតសម្រាប់ជនជាតិចិនកាលពីថ្ងៃពុធរដ្ឋមន្ត្រីក្រសួងមហាផ្ទៃប៉ាគីស្ថានក៏បានទៅចូលរួមសម្ដែងទុកសោកជាមួយឯកអគ្គរដ្ឋទូតចិននៅអ៊ីស្លាមាបាតរដ្ឋមន្ត្រីក្រសួងព័ត៌មានប៉ាគីស្ថានវិញក៏បានសន្យាសាររដំណើរការរក្សាសន្តិសុខដើម្បីស្វែងរ
កម្មសម្រាប់វិស្វករចិនពីទីក្រុងប៉េកាំងអ្នកនាំពាក្យរបស់ក្រសួងការបរទេសចិនថ្កោលទោសចំពោះការវាយប្រហារភេរវកម្មសម្រាប់ជនជាតិចិនរបស់ខ្លួនសម្រាប់អ្នកនាំពាក្យចិនមិត្តភាពប៉ាគីស្ថាននិងចិនជាមិត្តភាពដៃថែបប៉ុន្តែប៉ាគីស្ថានត្រូវតែស៊ើបអង្កេតស្វែងរកឃើញមុខអ្នកទទួលខុសត្រូវលើការវាយប្រហារភេរវកម្មសម្រាប់វិស្វករចិននេះក្រុមតាលីបង់ប៉ាគីស្ថានដែលសកម្មនឹងធ្លាប់វាយប្រហារផលប្រយោជន៍របស់ចិននាពេលកន្លងមកនៅតំបន់ភៀកខាងជើងប៉ាគីស្ថានបានចេញមុខបដិសេធភ្លាមៗថាភេរវកម្មអត្តឃាតកាលពីថ្ងៃអង្គារមិនមែនជាស្នាដៃរបស់ក្រុមខ្លួននោះទេទូក្រុមតាលីបង់ប៉ាគីស្ថានមិនចេញមុខទទួលខុសត្រូវលើការវាយប្រហារភេរវកម្មប៉ុន្តែនៅប៉ាគីស្ថានកន្លងមកបុគ្គលិកជនជាតិចិនធ្លាប់ជាផ្ទាំងស៊ីបវាយប្រហាររបស់ក្រុមជនប្រដាប់អាវុធដែលអរិភាពមិនស្វាគមន៍វត្តមានជនបរទេសនៅក្នុងទឹកដីប៉ាគីស្ថានក្រុមខ្លះធ្លាប់តវ៉ាថាប៉ាគីស្ថានចាញ់ប្រៀបនៅក្នុងការវិនិយោគជាមួយចិននិងថាប្រជាជនដែលរស់នៅក្នុងតំបន់ដែលមានគម្រោងសាងសង់របស់ក្រុមហ៊ុនចិនតាមពិតមិនដែលបានទទួលប្រយោជន៍អ្វីទាំងអស់ភេរវកម្មអត្តឃាតសម្រាប់វិស្វករចិនកាលពីថ្ងៃអង្គារកើតឡើងនៅតែប៉ុន្មានថ្ងៃក្រោយដែលក្រុមប្រដាប់អាវុធប៉ុនប៉ងវាចូលការិយាល័យធ្វើការនៅកំពង់ផែទឹកជ្រៅនៅក្វាដាដែលជាគម្រោងវិនិយោគមហាសាលនិងយុទ្ធសាស្ត្ររបស់ចិននៅប៉ាគីស្ថាន។